ញដល់ចាស់ឲ្យធ្វើអៀនពៀននេះដូចហួសចិត្តគេចមិនផុតពីចាស់ចឹងបានថារូបាំងទុក្ខังអនិច្ចังអនត្តាកើតចាស់ឈឺស្លាប់ជារឿងធម្មតាចាំមកនិយាយវិញនេះអូថៃអូយគាត់ណាត់ថ្មិញពីររក្សាមិនគង់ឲ្យតកៅលួចមកស៊ីបាត់វាមិនស៊ីទេចុះកំច្រើឆ្នោមយកមិញនឹងវាដួលហ្នឹងណាបាត់វាបាក់ថ្មិញហ្នឹងអាយអាថ្ងៃមុនថ្ងោលឺហ្នឹងមិនតកៅស៊ីដេកអត់បាត់មាត់ចឹងដល់តកៅវាចូលស៊ីហ៎ហេដល់អត់ថ្មិញដល់ល្ហើយល្ហើយអាមិនទេវិញឯងអត់ថ្មិញល្ហើយល្ហើយដូចអត់ស្លៀកសពុតចឹងអីចិត្តថាហ្មងណាតាំងពីចាស់មកខ្ញុំមិនដែលឃើញឯងចេះច្បាច់ដៃច្បាច់ជើងឲ្យខ្ញុំមកមិនអេបើចង់ច្បាច់ទៅកន្លែងគេម៉ាស្សាទៅវិញចាអញទៅម៉ាស្សាតាំងមានអារម្មណ៍ទៅចោតអញទៀតមានតែចោតមានតែស្អីទេមកពីខាងប្រុសហ្នឹងណយដែរហ្នឹងជួយច្បាច់តិចវិញស្អីទេនេះដៃធ្ងន់ដូចក្មេងវិញនេះដៃធ្ងន់ដូចក្មេងវិញមើលជួនដល់ខ្ញុំតិចមើលវាជួននេះអូយជួនខុសជើងហើយគាត់ថាជួនកុំចេះជួនណាស្អីទេឯងអូចាស់ចាស់អស់ហើយជួនជីកជួនស្អីមើលចេះទេឯងចាំតាត់ខ្ញុំជួមិនអើយនេះឯងមិនចឹងបងបាក់ថ្មិញផងមិនបងឯងបាក់ទាំងអស់មែនយេគ្មានលុយទាំងដាក់ថ្មិញពីរហ្នឹងផងគួយឆ្ងាយតែពីប្តីឆ្ងល់ដែរណៃណែអោនៅទេមើលខាងនេះមើលអើយមើលឯងចាស់ឆ្ងល់ឯងអៀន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 អត់នៅផងណាអញអាចចូលណាលុតតែណាវិញឆ្ងល់តែប្តីប្រពន្ធកិច្ចចេះកិច្ចមើលទៅថើបមកសើតមើលអត់ទេនេះនេះឯងអូននៅទេមកណាគេនឹងអីនេះណាតែចាំទៅថើបយកក្នុងណាព្រះឯងក៏មនុស្សមនុស្សមើលក៏ខិតមកម៉េចងល់តែនេះចង់ដឹងមើលយាយវាមិនវិញណាណែខ្ញុំចាស់ណាស់ខ្ញុំមានក្មេងអាយុ210ទៅណាអើដឹងអាចាស់ហ្នឹងបានចង់សាកមើលអាចាស់ហ្នឹងផ្អែមអាម៉ាច់អើអញថ្ងៃក្រោយជប់ដើរតួអញ្ចឹងហើយខ្ញុំអីទេអើយងល់ដែរអីមិននឹងជើងហ្នឹងនេះប្តីពុនកងបានកងបានហើយតែខ្មាស់គេទៅនេះទៅប្តីពុនឯងកងខ្មាស់គេថ្ងៃណាពួកអត់មានថ្មិញមុខទេកុំឲ្យខាំងដាច់ជើងមកណាថើប្តីមកសើតមើលថើប្តីមកសើតមើលបាក់ដៃមកសើតមើលអត់ទៅហើយចឹងមិនបើជិតហើយអាណាក៏ស្បែកជើងមកហ្នឹងហ่ะឯងណាមកហើយឃើញអីអាគ្រឿនហ่ะឯងក៏ស្បែកជើងមកទៅអីហ่ะហ៊ីហ៊ីស្បែកឃើញអីបែកក្បាលបែកអីនោះសឹកឈាមសឹកអីហ្នឹងអាគ្រឿនអីឯងទៅធ្វើស្អីឯងទៅធ្វើស្អីបានម៉ងៗនេះលើលើតាមដូហ่ะធ្លាក់លើតាមដូអីចាយតែលើតាមដូឲ្យមិនកុំឃើញបាក់ជើងហ่ะអីដូកំពស់នេះងោអត់ហើយវាចង់ដូរកំពស់នេះក៏ឈាមមិនប្លាក់អីកំឡុងម៉េះក៏ឈាមឈាមម៉េះនេះធៀងដងធ្លាក់លើហើយដងកំពស់ហ្នឹងធៀងដងធ្លាក់លើអាដងម្ដងទៀតធំកំពស់លើនោះវាឯងចង់យកក្បាលឲ្យត្រូវស្អីក្បាលតដងវាយតដងហើយដងហ្នឹងចេះវាយមកចាស់ដងឈ្មោះតដងទៀតតដងខ្មៅហ្នឹងម៉េបានជួបអញត្រូវតែតដងហើយអញឆ្លើយហើយនេះអាគ្រឿនហ្នឹងដល់ឡើងមិនមិនដួលហ្នឹងហ่ะបដៅកូនហ្នឹងឯងហើយអញឯងនេះអាគ្រឿននេះស្អីម៉ែហាមកដៃបាក់ថ្មិញពីរទៀតលោអញអញណាគុំអញណាគុំដៃ
យកមកឲ្យយីឯងក៏ចេះនឹកឃើញយកស្ដាយដៃផ្ញើអញណាថ្ងៃហ្នឹងក៏មិនមែនអាគ្រឿងណាយកស្ដាយដៃផ្ញើម៉ែឲ្យប្អូនឡើងដុះសិតឯហ្នឹងហ្នឹងប្អូនហ្នឹងបានយកមកឲ្យធ្វើបាត់ប្អូនលំស៊ីអស់បាត់ហ៎អាម៉ាយអាហើយឯងយកមកឲ្យអញធ្វើអីណែហើយយកមកឲ្យអញធ្វើអីធ្វើពូជអញណងឯងអញអាណិតកូនប្រសាមែនតាហើយចេះពស់ធំកើតមានកូនកើតឯងអញឆ្ងល់ណែអញឆ្ងល់ណែហ្នឹងអើឯងម៉ែឯងចុះកាលកាលខ្ញុំកើតហ្នឹងមិនបានមានកូនចុះអើមែនឯងមិនដឹងកាលកាលមានវាមិនបានមានវាអេឯងមិនដឹងទេបងភ្លេចអស់អើមកពីចឹងហើយសង្ស័យម៉ែនឹងឪសង្ស័យអត់បាននៅមួយគ្នាទេសង្ស័យឆ្លងតាមកាយនោមកាលហ្នឹងម៉ែឯងដូចថាភ្លេចភ្លេចឡបឡបបានតែកើតឯងមកលេលើចឹងហ្នឹងណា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 ដាក់នៅរៀមឈួតអើអើចាំមើលចាំមើលថ្ងៃនិយាយចុះឡើងម៉ែជិះរត់កូនក្មេងណែឯងឯងអាយ៉ាក៏ចេះថាឯងថ្ងៃចាំមើលកូននៅនៅចាំមើលសាអូសួរតិចមើលតិចគេគេលុយគេថាឋានសួរនៅណាឋានសួរនៅម្ដុំចាស់ប៉ុណាគេហ្មម៉ែមិនសួរអីឯងចាគ្រឿងណែឋានសួរនៅណាឯងឋានសួរអីសួរខ្ញុំថ្មខ្ញុំដៃឡានឋានសួរអីហីហើយស្គាល់ដូចគ្នាអូនោះប្រាប់ថាងប់ទៅស្រួលទេងប់ទៅមកវិញកើតអាចុះងប់ដល់បាក់ឯងហាងប់មកដល់ដង្ហើមផងតែតែចង់រួមមកវិញកើតនោះគេមកគេផ្ញើតាមវិញមកវិញនេះដាក់ណារួមវិញកើតគាត់ថាហើយចុះពួនឯងដូចណាពួនឯងទៅណាហើយនាងអញឲ្យហ្នឹងអញឲ្យស្លោដាំយកបាយសម្លោទៅទៅឲ្យអ្នកច្រឡងម្ដងពូកាឲ្យអាយជួយទួខ្ញុំអាអាអត់ណៃអត់ទេទទួលបាយស្លោនេះហើយចេះពោះធំឡើងមូលតលដូចបាល់អាដំណើរអាហ្នឹងបែបសុទ្ធមកអេចាថាអើតូមខ្ញុំខ្ញុំលប់យកទៅឲ្យម៉ែខ្ញុំលប់តាខួរក្បាលតាម៉ែនេះគណៈក្រុមមានលប់ណាបាចាទុកសិនណាទុកសិនណែបាយសម្លនេះយកទៅឲ្យម៉ែក្មេកហែងណាអាយកទៅណាសម្លណាយកទៅឲ្យម៉ែឲ្យបាយសម្លម៉ែពុកនៅក្រៅទៅហូបអើឯងអាខែហ្នឹងខ្ញុំគ្រប់ណាអើអញថាពើពោះមូលតើអាចថាដល់ថ្ងៃគ្រប់អីបើចំណាញ់ថាឲ្យថែមទៀតថែមអីគេដើម្បីថែមជីអត់អាចឆ្អែតសោះគ្រប់ខែកើតតែមិនដឹងថាកើតថ្ងៃហ្នឹងឯងកើតស្អែកទេពោះនេះធ្លាក់ឯហ្នឹងអើយអូធ្លាក់ឯងថ្ងៃហ្នឹងទេឯងអូដល់ក្រោមដល់ក្រោមនេះមាត់អូនមាត់អូនអើមនុស្សយើងមនុស្សយើងកូនម្ដងប្រហែល1ហេថៃឯងយកថៃវាមទៀងឯងអូនអើយជើងកើតក៏2 10ឯងមកចិត្តកូនតិចមកអត់មានមកចិត្តកូនឯងតិចចឹងឲ្យគេទាំងលប់មិនទៅរួចទៅបាយបាច់ក្បាលក្មៃអានេះអត់ឃើញកូនទេឃើញតែពោះកូនក្នុងនោះចិត្តកូននេះនៅក្នុងនោះហ៎ចានៅក្នុងនេះអឺពុតអូយកូនអូយចាឆ្លាពេលស្ងាត់ស្ងាត់ហើយមិនក៏មិនសុំមើលតែមិនសុំមើលអាពេលហ្នឹងអានេះកូនឯងនៅក្នុងនេះមិនដឹងស្អីមិនដឹងប្រុសទេឯងចាំមើលមកកូនគេចឹងនិយាយថាកូនអាក្រេតឯងកូនសុំមើលកូនឡោះអើយកូននេះតែយកយកខ្ញុំលបលបនឹងកោតតែកៅតែអើក៏មាត់កូនហើយបានគ្នាយកបាយម្ដងទៅឲ្យម៉ែមិនដឹងចាទៀងទៀងទៅអូយគ្មានកៅអីតែតែឯងទៅវិញអាគ្រឿងនេះបងអូមែអញស៊ីទេទៅយកឲ្យម៉ែណាបងកោចិត្តល្អណាស់ឯងហ្នឹងយកទៅឲ្យតឡងណាថាអញបានទៅលេងទេខ្ញុំមានតឡងណាតឡងអញម៉ែក្មេងឯងណាម៉ែខ្ញុំមកបងម៉ែខ្ញុំម៉ែតយអឺប្រាប់ថាប្រពន្ធចិត្តថ្ងៃដឹងកើតថ្ងៃហ្នឹងដឹងស្អែកទួតឡងអាណាប្រកាសនេះតឡងតឡងនេះតឡងម៉ែនេះតឡងម៉ែហិញអឺនេះហ្នឹងណាម៉ែក្មេកបងឯងហ្នឹងណា
យល់នៅតែយល់នៅនៅនៅតែដឹងត្រឡងអាណាធ្វើអត់ដឹងអត់ទេយកទៅឲ្យអ្នកតយណាទៅទៅទៅយកឲ្យម៉ែទៅអ៊ំតយអឺឆាប់មកវិញហ្មងណាទៅទៅយូរពេកឬអត់កូនមកមកកូនទីអាយទេអាឡូវបើថាឯងមើលមុខអញមើលគូទេហ្មងណាតើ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 អេឈប់ឈប់អញនិយាយអញ្ចឹងអាគ្រឿងនេះយកខោអញស្លៀកអឺយកខោម៉ែស្លៀកមែនអានេះយកខោអញស្លៀកមែនអូឯងមកយកខោម៉ែស្លៀកអញ្ចឹងអូខោម៉ែឯងមានតែពណ៌ហ្នឹងអ្ហាខោអញហ្នឹងឯងជើងធំធំហ្នឹងឯងចូលចិត្តស្លៀកអាជើងនេះខោខ្ញុំនៅក្នុងនេះទេអាចឯងលោអញឯងទៅបងណែម៉ែអើយបងក៏តាមអញ្ចឹងទៅបងទៅខ្ញុំយកឲ្យមកវិញហើយអឺចាយកដេកហ្នឹងទៅទៅផ្លាតអឺទៅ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 ចាំមកម៉ែអើយម៉ែអាអញអើយនៅមកទៅទៅអីទៀតហ៊ុយនឹងនិយាយថាពួកតាគ្រប់ខែពួកឃើញខ្ញុំខ្ញុំទៅដល់ថ្ងៃណាបានមកវិញយកសុំមើលមកកូនតិចមកហីដល់ថ្ងៃណាមកវិញណាចិត្តតែមួតចង្រៃចឹងឯងតិចមែនតើទៅយកបាយស្លោអត់ទៅថ្ងៃហ្នឹងសោះឡប់ឡប់ហ្នឹងពួកឯងលើដៃពួកឯងពួកតែមិនទេវិញក៏ទៅសើកូនឯងដែរចេះយកកូនពុកនេះយ៉ាងលីងលីងចកេះឲ្យអើលីងលីងតិចមានដល់ថ្ងៃទៅតិចដល់ថ្ងៃទៅមែនអើទៅប្រាជួលអាអីហើយអើមកមកទៅសម្រាប់ស្រួលកូនអឺខ្លួនឯងម៉ាំម៉ាំមិនដឹងសោះអឺម៉ាំស៊ីស្មៅខ្លះអានេះបើតអញសិហិញអស់ហើយអូម៉ាំអូម៉ាំតិចតិចបានហើយអូហែកបុកបុកម៉ាំងម៉ាំងតិចតិចអូនេះណែម៉ាំម៉ាឲ្យទៅអូនងបាក់ស្នែងម៉ែបាក់អញឡើងនៅសល់ឆ្អឹងស្បែកអីម៉ែម៉ែខ្ញុំឆ្ងល់ហ៎ម៉ែឆ្ងល់អីតាំងពីខ្ញុំកើតមកតើឃើញពុកពុករៀងម៉េចសបល់ម៉េចម៉ែទៅមកសួរពុកពុកឯងបាបារៀងសបបោកគេអូតែអូយអានោះវាណែប្រាប់ហើយទៅអញញាក់សរសៃ2ខែអញប្រាប់អញគុំម្ចាស់តរហងៃហ្នឹងអញអត់ទាន់ពេញកមុំទេអញរោរោស្មៅរោទឹកដឹកអញទៅដាក់បាអញឈឺចិត្តតរហងៃហ្នឹងបានក្បាលខ្ញុំមកមែនចុះមកអាវាកាត់មកហ្នឹងចឹងអញមិនបានឃើញមុខទេមកតែពីក្រោយអាពេលហ្នឹងអញអត់ដ ாய் ម្ចាស់ខ្រីអញខ្រីចឹងខ្រីចឹងអូយមកផ្លឹបឲ្យដល់ប៉ោយប៉ែតមកបើម៉ែអើងាប់បាច់បើងាប់អញមិនអើឯងបើរាល់ថ្ងៃទេខ្លាំងខ្លាំងហ្មងអញមានប្រដាប់ទុបដែរតាអឺឯងត្រឹងស៊ីស្មៅខ្លះទៅបាទម៉ែកុំបង្រិញអញខ្លាំងពេកកុំ
្នែងវាណែអើយអូយអញម៉ែអានេះអូម៉ែតិចធ្លាក់ទៅរោគអូអានេះសោមតាំងពីប៉ុណ្ណឹងហើយម៉ែហាមិនម៉េចម៉ាំជាងម៉ាំស្អីម៉ាំមាញ់សងអឺបាននេះស៊ីស្មៅខ្លះអីដោយសម្មាមឯងម៉ែម៉ែវីអញយំលោអីម៉ែគ្នាអញតាណែម៉ែអូគូលោយអូអញចាំលោកឯបាយម៉ាច់ព្រះអញតែនេះម៉ែវាគប់មកស្នៃនឹងងប់ឡើយអញឆៃម៉ៃមិនអស់នេះឯងអឺឯងមករត់ឲ្យជិតមកគូមកខោឈូតទាំងម៉ែទាំងកូនឡើយអូម៉ែម៉ែវាចេះបដៅគូបាក់អស់លីងជីតអណ្ហាដឹងដល់ខ្ចាយទេឯងកុំដើរឆ្ងាយពីម៉ែបាទម៉ែអត់បានទេតោះទៅស្មៅជើងភ្នំទៀតកូនងើបដើរឆាប់អើយលោកអាយលោកចូលបក់រំភើយរំភើយមកយីពីស្ងាត់ឲ្យជ្រាបឯងមិននៅម្នាក់ឯងថាមានតែកូនតែមួយវាការហើយវាទៅនៅខាងប្តីវាបាត់អាឯងនេះច្បែងតែម្នាក់ឯងឈឺស្កាត់ជប់ប្រលប់អីគ្នាណាមកអើតមកអីសោះងាកសើមងាកសើមរហូតហើយថ្ងៃហ្នឹងលឺថាគេអ្នកភូមិនឹងប្រាប់ថាកូនឯងនឹងវាចិត្តគ្រប់ខែហើយហើយវាគ្មាននាំគ្នាមកលេងឯងឯងតិចសោះយីអាកូនហ្នឹងវិញវាចិត្តបាក់មកព្រឹងណាយកបាយសម្លមកជូនអាម៉ែហើយអំម៉ែហើយអើយអើម៉ែកុំកន្តើយហើយឆ្កែឲ្យមកស៊ីអើឯង
ឯងយកបាយសិលោឲ្យឆ្កែហើយក៏មកឲ្យអញណាឲ្យម៉ែអើឲ្យអញអើចិត្តបានណានេះម៉ែខ្ញុំម៉ែខ្ញុំអើខ្ញុំឲ្យពុនខ្ញុំធ្វើឲ្យមកឲ្យអើអើហ៊ីហាក់គ្រឿនបាយអីសក្តីអញ្ចឹងណាណាត្រូវនឹងដាំពីដីអើថៃបានសក្តីអូអញស៊ីមិនស៊ីមិនមិនទៅសួរគោវ៉ាហើយឆ្អេះម៉ែហ่าឆ្អេះម៉ែហើយឆ្អេះម៉ែហើយហាត់មើលហាត់មើលនឹងឆ្អេះទៅគោហ่าហើយនោមគោមិនគោមិនអីមិនចាយចាយថៃខ្ញុំមើលកូនគោហើយមេវាមកមកបុកខ្ញុំទាំងទៅចាយខ្ទេចខាន់ច្រាស់ទៅអេខាន់ច្រាស់វើវានិយាយជាមួយអញសិតតែច្រាស់ច្រាស់អញ្ចឹងខាន់ច្រាស់ចុះណាដឹងម៉ែមើលខ្ញុំយកមកអាគោហ្នឹងវាកូនទូចហ៎អាហើយខ្ញុំទៅចិត្តវាវាបុកខ្ញុំហ្មងដឹងថៃអឺកូនឲ្យកូនកុំល្ងងដល់ថ្នាក់នឹងពេកវៃមានប្តីមានប្រពន្ធហើយកុំធ្វើអញ្ចឹងកូនណាកូនណាតើវាមានកូនអញ្ចឹងវាការកូនវាវាកាចយើងទៅចិត្តអត់បានទេវាច្រាស់ដូចមាន់អញ្ចឹងណាមាន់តែមានកូនតែកូនខ្ចីអីក៏ដោយកាចហ្មងអើឲ្យតើថាវាកូនខ្ចីកាចណាអូរ៉ាដឹងអីអែមជឿថាអញមានកូនដែរមើលបងអញច្រាស់ហែងដែរលើហ្នឹងមកហូបចឹងខ្ញុំទៅវិញហីអើតែព្រមស្អីអញ្ចឹងចាំអញលាងទឹកស៊ីតែហ្មងទៅឯកុំវាយគោប្រយ័ត្នយ័តគោវាខំណាតើតើកូនតើតើយកនេះទៅដាក់លាងទឹកវិញទៅអើចាំមិនលាងទឹកលាងទឹកដាំតាថ្មីហើយចាក់ឲ្យឆ្កែស៊ីមកទៅអើអញបាច់ស៊ីក៏បានដែរថាអញ្ចឹងបានថាទៅម៉ែលាម៉ែអើល្អហើយហើយចាំមិនឲ្យស្លៀកខោជើងមួយម៉ាហ៎ជើងមួយទៀតទុកស្លៀកស្អីអូយលោកអាយលោកអញហើយមានកូនមួយនេះយ៉ាប់ពេញយ៉ាប់អើតើកូនអើយអាយលោកអាយលោកអីគូម៉ែម៉ែលោកមានកូនមួយនិយាយពីហឿយហើយបើតថាវាចង់មែនតាវាចិត្តល្អណាស់លោកអើយវាបានស្អីតិចក៏យកមកឲ្យសំបីតែបាយតែដីហ្នឹងក៏វាយកមកឲ្យយើងស៊ីដែរណាអញ្ចឹងម៉ាណាអរគុណកូនណាវ៉ៃយ៉ាទៀតហើយកុំមើលឃើញថាចាស់ចឹងអត់កម្លាំងទៅតែក្បាលតែកដាលផលអូនពុនក្មេងមកទឹកអត់តាត់នេះឃ្លៀតស្វាយឃ្លៀនជូមើលចេះថាអាតាក់ស៊ីតាឯងចំណាស់ហ្នឹងហើយបានប្រពន្ធក្មេងធ្វើអីកើតអូយណាឡៃធ្វើស្អីគេនេះអត់ជួយមើលកូនឯងតិចសោះណាអើហើយមកធ្វើអីតែឯងអ្នកមើលតើខ្ញុំលាងចានលាងឆ្នាំងណោះកុយមកចាហើយថាអត់កូនប្រើអង្គេតាតើមើលងាយអាចារ្យផ្ដាំមកយប់មួយថ្ងៃពីរឯងឯងមើលកូនយើងនេះមុខកាត់ហៅឯងតាអើតំបានកលាខែនេះឯងមើលបាក់ផ្លេចព្រឹកព្រឹកអឺហិចហិចហិចអត់តន់ដាក់ឈ្មោះអត់តន់មានឈ្មោះហិចនេះទាំងដាក់ឈ្មោះអីឲ្យល្អឯងអឺឯងឈ្មោះកភិមអើឯងដាក់ឈ្មោះស្អាតតិចទៅកូនដាក់ឈ្មោះមានកភូភិមមកភូឈ្មោះអីកូនស្រីមានតែមួយដាក់អីអញ្ចឹងមើលអីចាដាក់ឈ្មោះអីឲ្យព្រោះទៅដាក់មកជួនឯងវិញទៅអាដាក់ឈ្មោះអីខាត់ចេមណាដាក់កភិបភិមភិបនេះដាក់កភិបអ
ហើយនិយាយលេងសើចឯងនៅតាំងឆောင်းលេងឲ្យដូចរឿងអាលីងចកេះមែនតាឯងអររថ្នាំខ្មែរខ្ញុំផឹកទេហាអាលីងចកេះនេះហើយយកចកេះទៅលីងវិញចង់និយាយថាតសៃខ្ចីអង្គុយវាមិនបានយូរវាឈឺចកេះវាអាលីងអាលីងឯងអត់មានរថ្នាំខ្មែរឯងជួយឆ្លីតិចមើលនេះអឺតំបានមួយខែទេហេខ្ញុំដឹងតែមួយខែហ្នឹងបានតសៃខ្ចីហ្នឹងណានេះឆ្លីឯងអញឆ្លីឆ្លីវោវោមានអារម្មណ៍ភ្លើបភ្លៅឯងកម្មហ្មងហាចាស់ហើយអត់ដឹងចាស់ឥឡូវមកកូនខ្ញុំតដាក់ខាងបាយដាក់បាយដាំទឹកអីតើកុំឲ្យកូនចុំណាធឺតធឺតកូនណៃធឺតធឺតមើលកូនឲ្យស្រួលកូនណៃធឺតធឺតតាក់ធីងខាងណាំងធីងណាំងតាក់ធីងខាងណាំងថៃថៃណាំងតាក់ថៃថៃណាំងថៃថៃណាំងធុងណាំងធុងណាំងนางเถยนางกะเถยนางเผิดเผิดตาก็นายเผิดเผิดเถยถี่ดังนางก็นายเถอะเถอะได้ถี่ดังเถยนางเถยนางกะทิ้งเถยนางเถยเถยนางตากะทิ้งเถยนางเถยเถยนางทิ้งเถยนางได้บ้านสกูดติเอ้ยงี้เด้อะอันนั้นด่าหน้าสกูดจึงอันนาเด้อะเฮ้ยตัดเฮ้ยเอ้ยมานี่เออๆตึดมาจิตญมมาบ่าวเอ้ยอันปราบมานี่มานี่มาจิตญมเอ้ยกูนขี้นี่ก็มาจิตญมมาฮะอากูใส่นึ่งโคดนะนี่เอ้ยตูดเอ้ยอันตึดอ่ะอันปราบนี่ไปมาไหวไหวอ๋อนี่ไทยอ่ะเอ้ยអីអាអ៊ឹមបាយនំវាអាមិនចៃហាអាកូនស្រីនឹងខូចហ៎រត់មកហេអូអាប់អាតែឯងមិនមកវាយអញវិញហ៎ហ៎យ៉ាប់ប្លឺអាយទៅអីហៃឡោអាកូនស្រីនឹងខូចណាតែណាខូចណាអាខ្ញុំថាអាកូនស្រីនឹងខូចអីអាប់ប្លឺអាចអើហៅហៃបើដេញផ្លេតទៅហីនៅនៅមកធ្វើបាបគេអានទៅរួមមកវាយចាក់តូនទីណាំងណាស់ណាំងធីងណាំងហើយទីណាំងណាស់ណាំងធីងណាំងថយអញអេអូយញ៉ាំលឺសោះកូនយើងយំខ្លាំងមែនអើហាអីអើយហើយម៉េចហ្នឹងបបៅអេតែគេមិនក៏ឲ្យកូនយំអញ្ចឹងហាយំអីហើយមកកូនកូនឡាយប់អាចលាក់យំទេហើយបើកូនប្រដឹកតែភ្លេចតែសបោហ៎ហ៎អាននោះមកវាយគេអានាមកវាយនឹងមកពីឡាមកវាយអូនតែមាននៅតែម្នាក់ឯងអាណាគេមកវាយវាទៅបាត់ហើយទៅកូនឡាឡាទេអានរួងអីពុកឈួតទេឯងមកទៅក្នុងទៅហូបបាយអើយចាំមើលអាចទៅប្រាប់ម៉ែអើយលេលេបានមួយអូយនៅផ្ទះម្នាក់ឯងស្ងាត់នេះម៉ែពុកទៅណានេះសប្បាយកុំអេយកជិះគ្នាអាកូនខ្ចីនេះបងអើយអងកើតបាត់ហើយនេះកូនខ្ចីឯងកូនយើងអឺមកមើលកូនតិ
បងឲ្យនៅនងឲ្យនៅនងឲ្យហើយបងឯងថៃមកវិញថ្លៃម៉ែបងបើបើចង់សុខខ្លួននៅនងឲ្យបងកូនយើងឯងបងមកនិយាយនិយាយមកប្រៃប្រែមកកុំមកចិត្តខ្ញុំហើយបងឯងថៃអត់មានថៃទេខ្ញុំបងមើលមកកូនយើងដូចបងឯងណានេះឃើញឯងនេះនេះបងមកបែកក្បាលឡូវហើយបងឯងថៃបងអើបងឯងខ្ញុំស្រេកទឹកបងឯងយកទឹកឲ្យខ្ញុំហូបតិចមើលអ្នកកូនមកដូចបងឯងហ៎អឺកូនអីហាអូឈឺមែនទេអង្គមកច្រឡំឲ្យខ្ញុំខ្ញុំខ្ញុំចង់ចង់ច្រាស់ខ្ញុំទៀតមែនច្រាស់ស្អីគេខ្ញុំឲ្យបងឯងយកទឹកឲ្យខ្ញុំហ្នឹងអត់ទេអាកូនស្អីហ្នឹងអាកូនស្អីបងអើយអើយប្តីខ្ញុំឈួនឯងខ្មៅចង់អញតាមអានេះលែងទេអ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 េមកយកបាយពុនអានេះអីយកបាយពុនហីអីទៅលោកថាម៉ែហើយដឹកអីហើយម៉ែទៅម៉ែប្រពន្ធទៅប្រពន្ធឯងកូនខ្ចីឯងអើវាកូនខ្ចីនឹងកាច់ណាមិនចង់ច្រាស់ខ្ញុំមិញហើយឯងយ៉ាងណាមកចូលអញទៅអីហ่ะបងឯងតូនយើងអានេះទៅទៀតទុកទុកទុកអាយទៅវាយប្រពន្ធទោះហបអីទោះទេហីវាយកុំឲ្យវាខូចអត់មែនអាយស្គួនមែនអញញ៉ាំអីវាយកុំឲ្យវាខូចមិនប្រពន្ធកូនខ្ចីម៉ែខ្ញុំខ្ញុំថាឲ្យតែកូនខ្ចីនឹងកាច់ហើយអីមើលនេះអាយតូនម៉ែមិនមានកាច់ទេណាអ្នកតុកអីហ្នឹងបាទហីខ្ញុំមានកាច់ណាខ្ញុំនឹងទៅតាមផ្លូវឃើញគោវាមានកូនខ្ចីវាបុកខ្ញុំឡើងបើកខ្ចីមកអលីងដល់ពេលខ្ញុំសួរម៉ែខ្ញុំថាអាកូនខ្ចីនឹងកាច់ហើយអើជួបកូនខ្ចីបាយទៅអាគ្រឿនណាគ្រឿនខ្ញុំគ្រឿនខ្ញុំមានកោផងវាយខ្ញុំឡង់ឡង់កាច់តែទៅលើសត្វទេដូចជាស្កែដូចជាជ្រូកដូចជាគោហ្នឹងតែយើងកូនខ្ចីទៅលេងរបស់វាវាវាជុលវាបុកហើយហើយមនុស្សមិនកាច់ទេនៅណានៅណានេះមិនកាច់ទេមកកូនស្កែឯងកូនស្កែស្គាល់មកខាច់កូនឯងមកដៃឡាកូនខ្លួនឯងតែកូនស្កែកូនខ្លួនឯងទៅថាកាច់មកបញ្ជើកូននេះអើមើលកូនអត់អត់អត់កាច់ណាម៉ែខ្ញុំខូចឋានៈធ្នោមើលមកផ្លើវាមុខចឹងមិនខ្លាចទេក៏បើចេញតែគេមើលចេញទៅឯងវាឯងទុកនឹងទៅមានអាគេដឹងទេអូសុំសុំទោសសុំទោសពុកអើអើទៅលាក់កូនឡៅហ្នឹងអូកុំឲ្យមកទន់ឲ្យងក់មិនមើលថែឋានៈធ្នោមកកូនចៃកុំឲ្យលើករបស់ធ្ងន់ធ្ងរណាកាច់ទោះអត់ដូចសត្វមនុស្សហ៎អត់ទេអត់ដូចសត្វទេមិនគេហៅសត្វមិនគេហៅមនុស្សណាណាខ្ញុំឡប់ឡប់ចឹងហើយបាទអរគុណណារឿងកំ pl ៃសារមកទៅចប់សុំខាន់ថែពេកទៅរកខ្មោចឆ្កងពេលសំដីមិនគ្រោះក៏បីសុំអរគុណបាទបាទសូមអរគុណចំពោះក្រុមកំ pl ៃ CTN បាទជិះគិតចុងក្រោយសូមជម្រាបម្ដងទៀតថាកម្មវិធីរបស់យើងចាប់ពីសប្ដាហ៍ក្រោយទៅគឺមានការផ្សាយផ្ទាល់ចាប់ពីម៉ោង 4:30 នាទីរហូតដល់ម៉ោង 7:30 នាទីយប់បាទអរគុណសម្រាប់ពេលនេះយើងខ្ញុំនៅក្រុមការងារអនុញ្ញាតសូមអរគុណសូមគ្រប់លាបាទជួប